ថ្មីនៅក្នុងសង្គមសិល្បៈនៅក្នុងប្រទេសកម្ពុជាបាទអញ្ចឹងកញ្ញាប៉ូពីបាទសរសើរអ៊ុនសុខៀតនិងល្បីហើយមិនលែងចរិតបាទអញ្ចឹងនេះគឺជាសម្ដីរបស់តារាភេទទី3គឺកញ្ញាបាទប៉ូពីបាទបច្ចុប្បន្នភ្នំពេញតារាសម្ដែងភេទទី3ដែលមានសម្រស់ស្អាតស្អាតប្រៀបដូចជាស្រីពិតពិតកញ្ញាប៉ូពីបច្ចុប្បន្ននេះហាក់ដូចជាស្ងប់ស្ងាត់ទីផ្សារការងារក្នុងវិស័យសិល្បៈបន្តិចទន្ទឹមនឹងនេះតារាសម្ដែងប៉ូពីក៏បានធ្លាប់បានបង្ហើបដែរថានាងគឺជាមនុស្សម្នាក់ដែលមិនសូវចេះអែបអបគេប៉ុន្មាននោះទេទើបការងារសិល្បៈរៀងថយចុះនិងមិនស្ទើរដល់ល្បីល្បាញដូចគេប៉ុន្តែសម្រាប់ការប្រឡូកក្នុងវិស័យសិល្បៈកញ្ញាមានមិត្តភ័ក្ដិប្រុសស្រីជាច្រើនអ្នកថែមទាំងមានទំនាក់ទំនងល្អជាមួយនឹងគ្នាផងដែរដោយនៅក្នុងនោះកញ្ញាប៉ូពីបានសរសេរដល់លោកអូនសុធាថាជាមិត្តល្បីហើយមិនចេះលេងចរិតផងដែរចាប់តាំងពីនាងស្គាល់រូបលោកមិនដែរចេះវិរឹកដូចតារាផ្សេងផ្សេងនោះទេចំណុចនេះហើយទើបធ្វើឲ្យកញ្ញាប៉ូពីស្រឡាញ់ពេញចិត្តនិងថែមចាត់ទុកលោកអូនសុធាជាមិត្តជិតស្និទ្ធថែមទៀតផងចុះប្រិមិត្តគិតយ៉ាងណាដែរចំពោះអ្នកទាំងពីរបាទអញ្ចឹងកញ្ញាប៉ូពីបានសរសើរលោកអូនសុធាបានជាមនុស្សដែលល្បីហើយគឺមិនលេងចរិតមកដល់ពេលនេះគឺតាំងពីញ៉ាមានចូលសិល្បៈរហូតដល់ពេលបច្ចុប្បន្នគឺលោកមិនដែលលេងចរិតថាអស់ស្អប់ខ្ពើមឬក៏ថាបាត់មុខពីអ្នកសិល្បៈដូចគ្នារត់ក៏ដោយបាទអញ្ចឹងគាត់បានសរសើរលោកអូនសុធាបាទពិតជាសង្ហាមែនតែនបាទជាមួយនឹងកញ្ញាប៉ូពីបាទដូចជាស្រីពិតមែនតែនបាទស្រីសំចាញ់បាទបាទសូមបញ្ចុះព័ត៌មានមួយនេះបាទអញ្ចឹងបងប្អូនជួយ like បាទ subscribe បាទ share ដើម្បីបានទទួលបានព័ត៌មានទាន់ហេតុការណ៍បន្តទៀត